តាមវិទ្យា540នៅក្នុងអារាមសង្កែគុំសង្កែព្រះពន្ធាខេត្តរៀងជាកម្មវិធីបាត់យកសិក្សាសមថៈវិបស្សនាសមថាន10ថ្ងៃកន្លងចូលមកដល់ថ្ងៃទី9ហើយដូច្នេះកម្មវិធីសិក្សាទាំងនេះគឺចង់ទួដល់ទៅទៅកម្ពុជាទាំងប្រទេសទាំងសកលជាតិទាំងទូខោទាំងសាមលើទាំងអាចារ្យដែលជាទាំងអស់ដើម្បីឲ្យគូនឹងខ្លោងចំដៅនឹងទូសិក្សានិបាតនិងយកការចំណេះនៃកលិមរហូតដល់ថ្ងៃទី29ទៅតាមមកបានបញ្ចូលទូរទស្សន៍នឹងឡើងនៅតែមានបានមកតាមចាញ់បានពន្យល់មកចាប់ដែរគឺប្រចាំដាក់នៅយើងយកចំណុចនោះមកគិតមើលហើយយើងនិយាយទៅតាមលំដាប់នេះព្រោះតែថាទៅរហូតដល់ទីចំណុចឥឡូវទៅចូលមកអាចនឹងមិនណាតែខាងចាប់ដាក់វិញណាចង្ការាសូមឲ្យព្រះអង្គព្រះអង្គសម្ដែងសម្ដែងបញ្ជាក់អំពីត្រូវតាមបាត់ជាលំដាប់លំដោយទៅហើយតាមទីលំនៅដែលនេះសូមព្រះអង្គមានលោកាបានយល់បានចងចាំដល់នៅទៅតាមបាត់នេះដូចលោកាជាទៅមិនរំត្រូវលើចាប់ពីថ្ងៃទី
តិមួយទៀតដែលដែលជាហើយនឹងកម្មប្រកបទៅត្រូវទៅខ្លៅដូចនឹងទៅទៅតែតបាត់មកទៅទៅទៅបាត់មកមកទាំងខ្លួនទៀតទៅណាកំឡុងលើខ្លួនមកខាងតម្រាស់មកដៃហើយក៏ហើយទៅលើទៅយកទៅនៅវិញអារម្មណ៍ទៅលើខាងចេះយកទីខាងតាមណាចំណុចនៃដំណើរដែលចិត្តលោកលោកទៅត្រាប់នឹងដំណើរសំណាងចាក់ទៅប្រាជ្ញាចាស់ព្រះអង្គហើយក៏តាំងទៅទៀតតាំងទៅទៀតទៅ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 យ៉ាងដើមទីទៅទីទៅទីទៅI'm not
ានចង់ទៅជួយជាតាមតាមចាស់ជាតែតែនៅចាំយកទៅដល់តែហើយតែបានធ្វើតាមចិត្តនៅតែសប្បាយចិត្តហើយគឺជាជាតាមតាមបាត់តែទៀតតាមទីណែនទៅតាមណែនទីយើងតាមមកទៀតយើងទៅទៅយើងចាប់ទៅទៀតយើងចាប់ហាក់មានចំណាទីមានបញ្ញាជាដែលតាមមកតែប៉ុណ្ណឹងបានទៅទៅធ្វើទៅថាសប្បាយចិត្តសប្បាយចិត្តចិត្តដែលអត់បានទៅចឹងតែទៅជាតិមកនឹងឡើយបានទៅជាតាមនឹងទៅជាតិតែចំណឹងគឺជាតាអើងថាការទៅតាការចាត់ចាត់ទាំងយ៉ាងមិនមានជាតាតែទៅចិត្តចិត្តបាននៅកណ្ដាលតែទៅចិត្តបានទីជាតិតែណាជាតិចាំជាតិហើយជាតិអង្គអត្រាតែស្ដែងនៅផ្លូវចិត្តបាទចិត្តឡាយអង្គល្អតែស្ដែងនៅផ្លូវចិត្តបាទចិត្តឡាយចិត្តដែលកំពុងតែចិត្តទូលំដងនៅអង្គខាងចាំជាអត្រាតែចិត្តដែលកំពុងតែចិត្តទូលចិត្តនៅចម្លងនៅអង្គខាងចាំនៅកុសលអ្នកចិត្តអាចទៅតែឲ្យខែវិទ្យានៅជាជាតបណ្ឌិតអត់បានជាទៅលើផ្នែកទូនៅតែអាណាធ្វើអាណាទៅនិយាយផ្នែកចិត្តនៃការទូត្រូវពីនៃការទូហើយចិត្តជាជំនឿនៃការទូអាចមានទៅខាងវិទ្យានៅចលនារបស់ចង្ការតែទៅនេះទៅនឹងចិត្តចិត្តឲ្យអាចពីមកខាងចិត្តចិត្តនៅក្នុងចិត្តនេះតែតាមតែបាទទៅបានចំណានទៅបានស្គាល់នៅក្នុងចិត្តវិញទៅទៅបាត់មកទៅចិត្តនិយាយដល់ហើយចឹងឡើងបានទៅវិញបានទៅទីដល់ហើយចឹងទៅបានទៅទៅបានទីដល់ចំណិតនឹងចិត្តទៅតាមនៅហើយចឹងនៅហើយទៅទីនោះបានរងនៅកាយមិននៅហើយទីនៅហើយទៅចូលដល់ទីតាមតឡែនឹងការរត់ទៅនៅចិត្តនៅទៅទៅបាត់មកក្រឡាយតែរកឡើងវិជ្ជាតែមកបាត់នៅទីវាទៅលឿនមិនទីបាននៅតាមមកជានៅទៅដូចអែទៅលើខាងចិត្តចិត្តនឹងឡើងអាទិត្យទៅណាចិត្តនឹងឡើងអាទិត្យទៅចិត្តនឹងត្រូវមានតែទទួលទាំងជំនាញតាមមកជាហើយតាមមកជានឹងវាទៅចិត្តដែរវាទៅទៅតែទឹកនៅរឿងខាងចិត្តទៅទឹកនៅរឿងខាងចិត្តមកតែទឹកនៅវាទៅទៅខាងដែរជាកម្មដែលជាកម្មទៀតតែហើយដល់បានទៅទៅបានតែទទួលស្ងាត់ចិត្តមិនក្តៅក្រហាយមិនហើយតែចិត្តតែចំណិតព្រះមកចិត្តនឹងហើយតែញាវិសាណាទៅហើយតាំងថាតែតាមនឹងទៀងតែហើយជាដល់រូវជាទទួលអស្ចារតែទៅទៅអឺអឺអឺចឹងអឺចឹងចិត្តបាននៅតែចិត្តតែមានតែទៀតចិត្តមិនមានអាទិត្យទេអញ្ចឹងបាននឹកនឹងទៅមួយនៅទៅនឹងស្បែកតែទៅទីអាយុ80ឆ្នាំទៅទៅចៃអីគឺអាចឆ្លៃឆៃទីអាចឆ្លៃទូទៅណាដោយតែនឹងយើងទៅទៅទីនៅណាទៅនៅទីទៅតែនៅទាំងកាយនេះសុទ្ធតែទីតែមានអាឡាព្រះបានដែរនៅមានទៀតដែរតែទាំងអាឡាព្រះបានទៅអញ្ចឹងមានទៀតដែរអញ្ចឹងការរៀបក្រៅទៀត
การนอนยังจะมีแรงจะให้ตู้ระดับขั้นในตัวมาติดในเซตการแรงจะให้อานิจการระดับขั้นนะนั่งอยู่เต็มเวลาตู้คุณอานิจการกระแดงเตวิตเตียเตกระแดงเตวิตตูเตกระแดงเตวิตตูเตกระแดงเตวิตเตียเตเตียกลายตัวยามดึกมาเอาเรื่องใจนี้อานิจการจะทำเมื่อไหร่ได้ดังจัดยืนกันได้จัดอย่างจัดหนึ่งตายเรียกตายเรียกยืนเท่ากันเรียกตายยืนเคลื่อนเท่านะตายยืนยืนเคลื่อนเท่าเคลื่อนสะอาดเคลื่อนสะอาดนะครับเรื่อยนอนตัวตายนี้จะเอื้อลมในในแบบเท่านั้นตายยังตายยังจังนะก็จะติดได้จะติดตรงเส้นบาดจุดเมื่อจำเนิ่นตัวจะรวมจิตจะลงมาจากสุดใจอันคือหนังจังมันยังต้องจาเดียบเบิ้ลกลายเรียกเตียงตัวจะเรียนเราจะเรียนคำอาจในอาจจะจำมาแล้วตัวเรียนเรียนกลายปัดจิตในกลายเรียนจิตแม่จิตแม่จิตแม่ในเรียกจำนอนตัวแบบเตี้ยมันจะอ่านไงจำแม่บางอาจจะเตี้ยมเนื้อเตี้ยมเนื้อเตี้ยมเนื้อจะไม่มีเตี้ยมเนื้อเตี้ยมในตึ้งเตี้ยมเตี้ยมตึ้งเตี้ยมจำแม่ตึ้งเตี้ยมแม่ทายหรือเตี้ยมใต้เตี้ยมหัดเตี้ยมแต่ทำไงเตี้ยมตู้มันโตใจในตึ้งจำไอเวลาตายไปตายรู้สึกเอานะเขาเป็นยิ่งคือเป็นโลกโอตังโอตังตามใจเหนื่อยอัดเหนื่อยตรงตามแบบนี้อัดแบบนี้ตรงตามแบบแม่จะตายอัดจะแม่ตรงตามเพื่อเต้าคือสักเลื่อนตรงตามเพื่อทำซื่อหรือมุ่งบังเอิญตรงตายลงตายติดสักตายบังเอิญตรงในยุ่งหรือฟังอย่างนั้นจะเมื่อตายนี่เมื่อตายนี่จะต้องมีสมาธิอีกแบบนึงเมื่อตายนี่มีขัดนะมีติดติดลมในจมูกนี่นะมีขัดติดลมในจมูกแต่ยังมันยังได้ตายแต่มันเป็นมาเกี่ยวเกี่ยวเป็นมาเกี่ยวตัวเป็นมาติดเรื่องแต่ตัวมาติดเกี่ยวตัวเสียเปลี่ยนทั้งเป็นมาติดเรื่องแต่ตัวมาติดตามาติดตายจะตายมันมันลึกจะมันอ่านมาเลยใจเต้นเพื่อใจนี้มันลึกมันอ่านมาอย่างใจเต้นแม้จะไปทัดเส้นตีตาใจมันจะตัวดังนั้นก็ไม่ได้แบบตัวเต้นขาดเลยแต่จะเป็นเรื่องใจจะมาทำเรื่องแบบเต้นเพื่อมาตั้งเมื่ออะไรตายแล้วมันจะมาจะมาจางเต้นตีกันไปนั่งแต่มันเย็นมาจนมันเต้นตกมีแต่ไปแบบเย็นแหละแบบเย็นจับแจ๊กมีแต่นานในตรงนี้แหละอันนั้นจะมีความมาบางกันนะลึกเยอะเป็นในมีการปล่อยแก้มีการตายหรือตายแต่เมื่อได้จะมันรู้ได้บางครั้งยิ่งกับบางเจ้าเป็นสตางค์ในตั้งครั้งคือที่อาตมาจะติดตั้งทางเราจึงเป็นสตางค์ในตั้งครั้งคือที่เป็นจ้าคือจะทำงานที่ทำบางจะได้ที่เป็นหลังคาจะกู้อะไรยิ่งเป็นบางบางน้อยที่ทำยิ่งเตรียมยังเหลือที่ยิ่งเตรียม
ចូលខ្លួនអង្គុយតាមខ្លួនជញ្ជើជើងស្បង់ដាក់លើជើងវិញដៃស្បង់ដាក់លើដៃផ្សេងហើយចំណុចចិត្តដាក់ក្នុងដងព្រះអង្គហើយវិធានធ្វើដងកាយយើងឲ្យត្រង់ដើម្បីឲ្យចូលព្រះរត់វិញហើយទៅចូលបានល្អនៅតាមខ្លួនកណ្ដាលផ្កាខ្លួនខ្លួនឯងខ្លួនកណ្ដាលគឺខ្លួនចឹងតែគឺទៅយើងកណ្ដាលនៅអាតាមនៃសតិតាមខាងទីទៅតាមដងលើខ្សែនឹងហើយចឹងចឹងវិញគឺសតិយើងតាមដងចូលវិញគឺសតិយើងតាមដងគឺអារម្មណ៍ជឿនគឺថាទៅទៅខាងក្រៅដូចជាទៅប្រាប់សម្បត្តិទៅចៅនៅក្រៅតែមានកណ្ដាលគឺថាប្រមូលសតិនឹងរបស់យើងតាមដងទៅស្ដៅទៅចៅទៅទៅចាស់ជាទីកណ្ដាលចូលតែក្នុងប្រកាសទីកណ្ដាលគឺយុទ្ធ័យខ្សែលំខាន់ចឹងវិញចូលវិញនឹងទៅយកមកផ្លូវទៅខ្លួនឯងដោយខ្ចីប្រកាសណាខ្ញុំធ្វើឲ្យផ្លូវទៅគឺតាមនឹងយកផ្លូវទៅខ្លួនវាទៅតាមសភាវៈរបស់វាហើយក្នុងប្រកាសណាក៏បានដកដកចិត្តទៅតាមដល់ខ្សែលំខាន់ចឹងវិញចូលវិញនឹងមកតាមដល់តាមដល់ចិត្តនេះទៅតាមដល់ខ្សែចឹងផ្លូវទៅខ្លួនម្ដងនៅកណ្ដាលទៅកណ្ដាលចឹងរីរីរីទៅទឹកខ្សែគឺបាច់តាតុងតាចាស់ធ្វើកណ្ដាលដែរណាបងបាច់ចាស់ជើងដែរហើយវាថាចាស់រត់ទីចឹងជើងដែរក្បាលគឺថាចាប់ទីទីរបស់ធ្វើឲ្យយើងមានទឹកទៅទៅកាត់ឡើងទៅរៀងរួយទៅគ្រប់ទីអស់តាំងទីទីក្បាលទៅគង់ជើងដៃទីជើងរួយទៅកងសាច់បាច់យ៉ាងគឺថាទៅទៅនឹងកាត់ឡើងព្រោះតែនៅពេលវាទៅកាត់ឡើងចឹងឡើងហ្នឹងគឺខ្ញុំក៏ចាំណាស់ទៅអត់មានចិត្តនឹងទឹកទៅទៅនឹងទេចេះតែខំប្រឹងតាមបានចောင်းទៅទៀតទៅគឺយូរយូរទៅទឹកវាទៅទាំងអស់ហ្នឹងក៏វាបាត់ទៅដែលបាត់ទៅវាចូលមកចិត្តវាទៅវិញវាសឹកគ្រឿគឺឲ្យលហើយលហើយអីទៅចាក់ខ្លួនហ្នឹងគឺតែគ្រឿទៅទៅវិញឡើងយូរយូរទៅប៉ុន្តែខ្ញុំក៏ចាំណាស់គឺមិនចេះនៅសឹកវាទៅនឹងដែរគឺថាខ្ញុំក៏ចាំណាស់បានលះបង់នៅសឹកវាទៅនឹងសឹកវាទៅទាំងអស់ចិត្តតែរឿងចឹងទៅនៅកុធីណាគឺថាចិត្តចឹងបានលឹងឡើយគឺថាចិត្តខ្ញុំទៅកាន់ណាគឺថាចូលនៅអតិថិចិត្តគឺមិនជាប់ចង្កាក់នៅចិត្តវិទ្យាហើយមិនជាប់ចង្កាក់នៅចិត្តវិទ្យាចិត្តនេះវាទៅងាយគឺថាខ្សែជាអតិថិសខានគឺវាចិត្តតាមបាននៅខ្សែទៅថាវាអត់មានវិជ្ជាខាងចិត្តខាងចិត្តនេះទៅចម្រើនចឹងចឹងវិញទៅវាចិត្តនេះចូលនៅខាងវិជ្ជាគឺថាចិត្តនេះសមាធិទៅចាស់គឺថាជាដំណាក់ចិត្តនឹងអាចមានលក្ខណៈអីទាំងអស់គឺថាតាមបានតក្កាតាមបានចិត្តទាំងណាប្រកណាស្ទើរទីដឹងជារៀងរាល់ពេលបើចិត្តខ្ញុំក៏កណ្ណាលើថាបានស្្លាត់បាត់បាយយ៉ាងទាំងហើយស្ដីប្រកណាតែពិចារណាទៅលើសង្ខារធម៌ដែលកើតមានឡើងជុំវិញជាទីប្រកណាគឺថាខ្សែលំខានជុំទៅដូចប្រកណាដែរតាំងពីចង់ជឿរហូតដល់ក្បាលតែចាំហើយដែលទួទួរូបធម៌ដូចជាខ្ញុំចាប់ទទួលរូបធម៌គឺថាចាយើងលើថាលើរូបតែរូបទាំងឆាយគឺថាវាចាប់ទទួលជឿហើយដល់ចាក់នោះគឺខ្ញុំក៏តំណាគឺថាចាប់ទទួលរូបធម៌មួយដែលជាភពមិនដឹងអីទាំងអស់តែនឹងហើយចិត្តដែលខ្ញុំក៏តំណាមិនអាយទៅដឹងថាចិត្តចិត្តទៅទាំងយ៉ាងនេះឬយ៉ាងនេះតាមដល់តែនៃចិត្តទាំងអស់នេះខ្ញុំក៏តំណាចាប់ទទួលជឿនឹងធម៌ដែលជាភពដាក់ភពនោះវាមានឋានទីទីវិញ្ញាណតាមអានទៅតាមអារម្មណ៍តែនៅសុខចិត្តចាប់បាយយ៉ាងទាំងអស់នៅក្នុងខ្លួនយើងហើយខ្ញុំទៅទៅពិចារណាពីរឿងរ៉ាវទៅទៅពិចារណាទៅថានៅក្នុងអត្តភាពខ្ញុំទៅតាមណានេះគឺថាមិនមានមិនមានអ្វីក្រៅពីរូបធម៌មានលក្ខណៈទៅដូចនេះទេគឺមានតែទីនេះគឺ
ខ្លួនក្នុងរូបព្រះដែលយើងសង្ខេបមកទៅព្រមទៅជាសង្ខេបព្រះដែលកើតមកអត់មានទីខ្លួនសង្កត់ណាទេដូច្នេះខ្ញុំក៏កត់ណាតែមានចិត្តមួយឡើយហើយថាមកធ្វើផាត់ក្នុងជីវិតថាខ្ញុំស្អីសំខាន់ក្នុងជីវិតគឺមានកម្មរូបព្រះមានព្រះកើតឡើងហើយរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញជារបស់ចាស់ចូលទៅទេទីថាខ្ញុំទៅទៅចាស់ណាយើងទៅទៅថាគឺថាប្រភពអង្គសង្ឃសខានសានគឺការទុកខ្លួនទុកខ្មៅដល់ខ្លួនឯងគឺជាអតីតកាលខ្លួនកណ្ដាលទៅគឺដល់ខ្លួនឯងបន្ទាប់ពីចម្លងនៅអង្គតាមកទៅទៅតាមនៅគឺបានទៅចម្លងនេះគឺខ្ញុំទៅគ្រប់អាយ៉ា